ដែលនិយមតាមដានវីដេអូរបស់ Gaming Chair Cambodia ថ្ងៃនេះខាងយើងខ្ញុំបាននាំយកមកវីដេអូ review ថ្មីមួយទៀតហើយដែលវីដេអូនោះគឺ review អំពី microphone Razer Seiren Mini Microphone Razer Seiren Mini គឺជាប្រភេទ microphone ដែលមានរាងតូចស្អាតស្រាលហើយស័ក្តិសមជាមួយការប្រើប្រាស់បែប home studio សិក្សាអនឡាញ gaming ហើយនិង streaming ផងដែរលោកអ្នកអាច connect microphone Razer Seiren Mini នេះបានជាច្រើនរបៀបផងដែរដែលវាអាច connect ជាមួយនឹង laptop, MacBook, computer និងទូរស័ព្ទដៃបានជាច្រើនទៀត Microphone Razer Seiren Mini នេះគឺងាយស្រួលខ្លាំងមែនទែនដោយវាមិនបានបំពាក់ប៊ូតុងអ្វីមកសូម្បីតែមួយគ្រាប់នោះទេគឺមើលទៅទទេស្អាតតែម្ដងដែលធ្វើឲ្យ microphone ស្អាតនិងមិនសាំញ៉ាំมันមានប៊ូតុងសូម្បីតែមួយគ្រាប់ប៉ុន្មានប៉ុន្តែ microphone Razer Seiren Mini នេះគឺបានបំពាក់មុខងារអូតូមកជាច្រើនដែលមាន Ultra Precise Super Coil Pickup Pattern ដែលជាមុខងារកាត់បន្ថយសំឡេងរំខានបានយ៉ាងល្អ Professional Record Quality ដែលជាមុខងារធ្វើឲ្យការ record របស់យើងមានសំឡេងចេញមកយ៉ាងច្បាស់ Ultra Compact Build គឺការដំឡើងយ៉ាងងាយស្រួលដោយគ្រាន់តែដោតដោយចូលទៅខាងក្រោយ microphone ហើយយកដោយ USB ទៅដោតជាមួយនឹង computer ឬក៏ទូរស័ព្ទដៃរបស់លោកអ្នកក៏រួចជាស្រេចហើយក៏មានមុខងារជាច្រើនទៀតផងដែរកាន់តែសំខាន់ទៅទៀតនោះ Microphone Razer Seiren Mini គឺមាន Streamer Certified ដែលផ្ដោតធំបំផុតចំពោះ Streamer ដែលវាបាន support ជាមួយនឹងកម្មវិធីល្បីៗនិងធំមួយចំនួនផងដែរដូចជា Split Broadcaster ហើយនិង Open Broadcaster Software ដែលយើងហៅថា OBS ដែលវាសុទ្ធសឹងតែជាកម្មវិធី streamer ល្បីៗផងដែរជាចុងក្រោយក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់បើអ្នកទាំងអស់គ្នាចាប់អារម្មណ៍នៅផលិតផលនិង accessory ជាច្រើនទៀតលោកអ្នកអាចទំនាក់ទំនងទៅកាន់ Facebook Page Gaming Chair Cambodia បានផងដែរសូមអរគុណជួបខ្ញុំនៅវីដេអូក្រោយ